ពិតប្រាកដអំពីផ្លែច័ន្ទឬផ្លែប៉ែនពាក់ព័ន្ធនឹងប្រវត្តិសាស្ត្រខ្មែរដែលកូនខ្មែរគ្រប់រូបគួរតែបានដឹងច័ន្ទឬប៉ែនជាឈ្មោះផលប្រព្រឹត្តម្យ៉ាងដែលបច្ចុប្បន្នមានចំនួនច្រើនបំផុតនៅក្នុងខេត្តចន្ទបុរីដែលជាអតីតខេត្តមួយរបស់ខ្មែរប៉ុន្តែស្ថិតនៅក្នុងទឹកដីរបស់ថៃសព្វថ្ងៃនេះរួមទាំងតំបន់ភាគខាងលិចនៃជួរភ្នំក្រវាញខ្មែរយើងបានស្គាល់និងបរិភោគតាំងពីសម័យបុរាណមកម្ល៉េះប៉ុន្តែសប្តាហ៍ថ្ងៃដើមច័ន្ទឬប៉ែននេះពុំសូវមានអ្នកដាំដុះវានោះទេនិងកម្រឃើញមានលក់នៅលើទីផ្សារណាដែលធ្វើឲ្យកូនខ្មែរជំនាន់ក្រោយពុំបានស្គាល់ពុំបានដឹងច្បាស់អំពីផ្លែឈើបុរាណមួយប្រភេទនេះឡើយគុណប្រយោជន៍ដ៏សម្បូរបែបក៏ដូចជាប្រវត្តិនិងទំនាក់ទំនងនៃផ្លែច័ន្ទឬប៉ែននៅក្នុងវប្បធម៌អរិយធម៌និងសង្គមខ្មែរច័ន្ទឬប៉ែនមានដើមកំណើតនៅតំបន់ជួរភ្នំក្រវាញខាងលិចនៃទឹកដីសុវណ្ណភូមិខ្មែរដែលបានសាយភាយពូជទៅដល់ប្រទេសថៃវៀតណាមឡាវនិងភូមាដើមច័ន្ទមានកម្ពស់ជាមធ្យម5ម៉ែត្ររហូតដល់10ម៉ែត្រសម្បកដើមចាស់មានពណ៌ខ្មៅដើមច័ន្ទច្រើនដុះដោយខ្លួនឯងនៅកន្លែងដីសើមព្រៃរបោះភ្នំឬដាំក្នុងភូមិនិងទីវត្តអារាមកាលពីសម័យមុនខ្មែរយើងនិយមដាំដើមច័ន្ទនៅតាមទីវត្តអារាមណាដោយសារផ្លែរបស់វាមានភាពចម្លែកពីគេព្រោះជាដើមឈើតែមួយតែផ្លែមានពីរសន្តានផ្សេងពីគ្នាដែលខ្មែរយើងនិយមហៅថាច័ន្ទនិងប៉ែនមកដល់សពថ្ងៃនេះតាមជំនឿរបស់ប្រជាជនដើមរបស់វាពេលដែលនៅតូចមានផ្លែរូបរាងសំប៉ែតមានគ្រាប់យើងហៅថាប៉ែនឬម៉ាក់ប៉ែននិងពេលដើមរបស់វាធំអស់ផ្លែរបស់វាមានរាងមូលវិញយើងហៅថាច័ន្ទតែបើយោងតាមការសិក្សាលក្ខណៈវិទ្យាសាស្ត្រវិញគឺភាគច្រើនរុក្ខជាតិហូបផ្លែជារុក្ខជាតិដែលមានផ្កាភេទញីឈ្មោះក្នុងដើមតែមួយដោយផ្កាភេទញីដែលបានទទួលលំអងកេសរពីផ្កាឈ្មោះពេលផ្លែមកវានឹងចេញទៅជាច័ន្ទចំណែកផ្កាដែលមិនបានទទួលលំអងកេសរទេវានឹងក្លាយទៅជាប៉ែនផ្លែច័ន្ទទុំត្រូវបានមនុស្សសម័យបុរាណគេយកមកប្រើសម្រាប់អប់ក្លិនស្រាដើម្បីឲ្យវាមានក្លិនក្រអូបដោយវិធីចំហុយផ្លែទុំរបស់វាជាមួយស្រាបុរាណរួចគេក៏ហៅស្រានោះថាទឹកច័ន្ទដូចយើងធ្លាប់លើក្នុងខ្សែភាពយន្តបុរាណខ្មែរពីដើមអីចឹងព្រោះភាគច្រើនស្រាប្រភេទនេះមានតម្លៃថ្លៃជាងស្រាធម្មតាអញ្ចឹងហើយមានតែព្រះមហាក្សត្រនិងអ្នកធូធាទេទើបមានលុយទិញចំណែកមួយទៀតគេយកផ្លែច័ន្ទទុំដូចគ្នានេះយកទៅត្រាំក្នុងស្រាតែម្ដងហើយគេហៅស្រានោះថាស្រាច័ន្ទនៅសម័យមុនដើមច័ន្ទត្រូវបានគេដាំដុះទាំងក្នុងព្រះបរមរាជវាំងខ្មែរដើម្បីយកផ្លែរបស់វាមកផលិតជាស្រាច័ន្ទឬទឹកច័ន្ទនេះសម្រាប់ថ្វាយលួងមានតំបន់ខ្លះនៃប្រទេសយើងប្រជាជននាសម័យមុនក៏និយមយកផ្លែច័ន្ទនេះមកអបក្នុងទូសម្លៀកបំពាក់ផងដែរព្រោះវាផ្ដល់នូវក្លិនក្រអូបឈ្ងុយនិងមានចាស់ៗមួយចំនួនទៀតយកទៅអបក្រមួនលាបមាត់ដើម្បីបំបត្តិក្លិនក្រមួនចេញផងដែរចំណែកឯដើមរបស់វាត្រូវបានគេយកទៅធ្វើជាកន្ត្រកម្យ៉ាងមានប្រហោងតូចៗសម្រាប់ច្រោះម្សៅធ្វើនំរួចគេក៏ហៅវាថាប៉ែនតាមឈ្មោះរបស់ដើមនេះតែម្ដងដែលយើងស្គាល់សពថ្ងៃហៅថាប៉ែនធ្វើនំបញ្ចុក
កាលសម័យទសវត្សរ៍ឆ្នាំ60ជាងផ្លែច័ន្ទនេះក៏ត្រូវបានគេយកមកតែងជាបទចម្រៀងមួយបទផងដែរដែលមានចំណងជើងថាស្រណោះក្លិនច័ន្ទដែលបកស្រាយដោយលោកជាសាវឿននិងអ្នកស្រីរស់សេរីសុទ្ធាមិនតែប៉ុណ្ណោះដើមច័ន្ទនេះក៏ត្រូវបានព្រះមហាក្សត្រខ្មែរនាសម័យបុរាណលោកយកមកដាក់ជាឈ្មោះប្រាសាទមួយតែម្ដងគឺប្រាសាទដើមច័ន្ទដែលកសាងដោយព្រះបាទឦសានវរ្ម័នទី1ដែលមានទីតាំងនៅភូមិសម្បូរឃុំសម្បូរស្រុកប្រាសាទសម្បូរខេត្តកំពង់ធំនៅក្នុងទម្រង់ក្បាច់បុរាណខ្មែរមានក្បាច់មួយដែលបុព្វបុរសដូនតាខ្មែរយើងបានដកស្រង់យកចេញពីទម្រង់នៃផ្កាច័ន្ទនេះដែរដែលសពថ្ងៃអ្នកខាងសិល្បៈចម្លាក់ឬគំនូរគេបានហៅថាក្បាច់ផ្កាច័ន្ទទំនងព្រោះបុព្វបុរសដូនតាខ្មែរលោកយល់ឃើញអំពីអត្ថប្រយោជន៍ដ៏ច្រើននៃរុក្ខជាតិដើមច័ន្ទនេះទើបលោកលើកយកមកច្នៃជាក្បាច់ចម្លាក់ដូចរុក្ខជាតិមួយចំនួនទៀតដែរសពថ្ងៃនេះមានប្រជាជនតំបន់ខ្លះបានកែច្នៃផ្លែច័ន្ទទុំយកទៅធ្វើជាបង្អែមទៀតផងគេបានហៅថាបង្អែមច័ន្ទខ្ទិះគុណប្រយោជន៍អត្ថប្រយោជន៍និងផ្នែកឱសថបុរាណនៃច័ន្ទឬប៉ែនក្រៅតែពីឈើដែលប្រើធ្វើជាអុសដុតបានសាច់ឈើយើងអាចយកទៅធ្វើជាគ្រឿងសហារិមនិងប្រើសម្រាប់សាងសង់ផ្ទះបានដើមអាចយកអុសផលិតជាធ្យូងបានហើយផ្លែបរិភោគស្រស់និងធ្វើបង្អែមខណៈស្លឹកដើមនិងសម្បកកែច្នៃប្រើជាឱសថបុរាណទឹកយកចេញពីផ្លែច័ន្ទមានសមត្ថភាពជួយទប់ស្កាត់ការបំបែកកោសិកាឈាមក្រហមនិងមានសារធាតុប្រឆាំងនឹងអុកស៊ីតកម្មផ្លែទុំស្រស់ជួយបង្កើនថាមពលក្នុងរាងកាយសាច់ផ្លែពេលបរិភោគជួយឲ្យគេងលក់ស្រួលសម្បកដើមនិងស្លឹកស្ងោរផឹកជួយបំប៉នខួរក្បាលក្លឹមរបស់ដើមច័ន្ទមានសារធាតុជួយបំប៉នស្បែកឲ្យមានសុខភាពល្អជួយបណ្ដេញខ្យល់ក្នុងពោះវៀនបំបាត់ការស្រេកទឹកបញ្ចុះកម្ដៅក្នុងរាងកាយព្យាបាលជំងឺរលាកទងសួតនិងក្អកសាច់ផ្លែទម្លាក់ព្រូនកូនក្មេងឲ្យក្មេងញ៉ាំឲ្យបានច្រើនពេលព្រឹកមិនទាន់ញ៉ាំអីសម្បកផ្លែព្យាបាលពងបែកយកសម្បកហាឲ្យក្រៀមដុតខ្លោចកិនឲ្យម៉ត់លាបកន្លែងពងបែកស្លឹកប្រើស្រោះបិទកន្លែងកើតបោសរបួសឬរលាកភ្លើងសម្បកឬកោសសម្បកក្រៅចេញចំនួន1ក្តាប់ដាំទឹកផឹកព្យាបាលក្មេងក្តៅនិងក្អួតកើតរមាស់សាច់ឈើនិងក្លឹមប្រើដើម្បីជំនួយសរសៃប្រសាទជំនួយសាច់ស្បែកឲ្យស្រស់ស្រាយក្តៅខ្លួនព្យាបាលថ្លើមសួតទម្លាក់ព្រូនព្យាបាលបែកញើសច្រើនផ្លែព្យាបាលអាការៈដេកមិនលក់រសាប់រសល់ជំនួយសរសៃសូមអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកដួងច័ន្ទអើយរះភ្លឺត្រចង់វងច័ន្ទផោផងអែបអង្គបំភ្លឺលោកការាំងស្មៃស្រទន់ត្រចាំងកាំងរណាធម្មជាតិមានបានសុខ